យោងតាមអង្គការសុខភាពពិភពលោកនៅទូទាំងពិភពលោកប្រហែល 10% នៃស្ត្រីមានផ្ទៃពោះនិង 13% នៃស្ត្រីដែលទើបតែសម្រាលកូនហើយជួបប្រទះបញ្ហាផ្លូវចិត្តដែលភាគច្រើនជាជំងឺធ្លាក់ទឹកចិត្តនៅក្នុងប្រទេសជាច្រើនស្ត្រីមួយនាក់ក្នុងចំណោមស្ត្រី5នាក់ប្រឈមនឹងបញ្ហាផ្លូវចិត្តនៅអំឡុងពេលពពោះឬក្រោយពេលសម្រាលនៅប្រទេសកម្ពុជាការសិក្សាទាក់ទងនឹងបញ្ហាសុខភាពផ្លូវចិត្តរបស់អ្នកម្ដាយគឺមានកម្រិតនៅឡើយជាមួយគ្នានេះដែរយើងសង្កេតឃើញថាមេតិការអប់រំស្ដីពីសុខភាពផ្លូវចិត្តរបស់មេដានៅតាមប្រព័ន្ធផ្សព្វផ្សាយសង្គមគឺមានចំនួនតិចតួចបំផុតតាមការប៉ាន់ស្មានស្ត្រី7នាក់នៅក្នុងចំណោមស្ត្រី10នាក់បានលាក់បាំងនូវរោគសញ្ញារបស់ពួកគេប្រសិនបើអ្នកម្ដាយមិនទទួលបានព័ត៌មានជាក់លាក់នឹងការគាំទ្រពីអ្នកជំនាញខ្លួនឬអ្នកជំនាញទេនោះជំងឺផ្លូវចិត្តនេះទៀតសោតអាចជាឥទ្ធិពលយ៉ាងធ្ងន់ធ្ងរដល់សុខភាពផ្លូវចិត្តផ្លូវកាយនឹងទូនីតិមុខងារប្រចាំថ្ងៃរបស់អ្នកម្ដាយព្រមទាំងផ្ដល់ផលប៉ះពាល់ទៅដល់ការលូតលាស់របស់កូនទំនាក់ទំនងជាមួយដៃគូគ្រួសារនិងមនុស្សជំនាញខ្លួន